សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆាណែលមរីស៊ីអិលដោយតទៅសំគ្នាណាស់ចិត្តចូលរងការម៉ាក់អ៊ីអ៊ីនិងអង្គការយឹមតាស្រង់បង្ហាញភាពផ្អែមល្ហែមហ្វែនហ្វែនឃើញហើយលន់មាត់ថាការពីពេលថ្មីៗកន្លងតានេះអ្នកលេងបណ្ដាញសង្គមហ្វេសប៊ុកមួយចំនួនមានការចាប់អារម្មណ៍ជាខ្លាំងក្រោយអង្គការយឹមតាស្រង់និងម៉ាក់របស់អ៊ីអ៊ីបង្ហាញភាពផ្អែមល្ហែមជាមួយគ្នាជារឿយៗហើយត្រូវបានគេថតបង្ហោះនៅលើប
ាលេងគ្នាយូរហើយចំពោះសំណួរមួយទៀតលើកឡើងថាអ៊ីអ៊ីចង់ឲ្យម៉ាក់មានប៉ាថ្មីអត់អ៊ីអ៊ីឆ្លើយថាគាត់ចង់យកក៏យកគាត់អត់ចង់យកអត់ជីវិតម្ដាយខ្លួនអត់មានសិទ្ធទៅខត់នោះទេសំណួរមួយទៀតលើកឡើងថាម៉ាក់មានប្តីថ្មីមែនអ៊ីអ៊ីឆ្លើយថាចាតែអត់ទាន់រៀបការទេបន្តិចទៀតគាត់រៀបការហើយគាត់មានប្តីយូរហើយទើបតែស៊ូអ៊ីអ៊ីប្តីម៉ាក់ឈ្មោះអីស្រាប់តែអ៊ីអ៊ីឆ្លើយថាមោះយឹមតាស្រង់មិនដឹងយឹមតាស្រង់មិនដឹងចំពោះការខមមិនស៊ូនាំខាងលើត្រូវបានម៉ាក់របស់អ៊ីអ៊ីលើកឡើងថាសុំសរសើរអ្នកខមមិនស៊ូនឹងមកខ្ញុំមិនដែលលាក់ទេបងប្អូនតែខ្ញុំគិតថាវាមិនចាំបាច់ផុសអ៊ូតគេរឿងបែកបាក់និងរឿងជូបដៃគូថ្មីនោះនៅលើវិធីអនឡាញនោះទេចាំដល់ថ្ងៃរៀបការគឺការតែម្ដងទៅវាមិនចាំបាច់ប្រកាសឬចោះសារព័ត៌មានប្រាប់ទៅដល់បងប្អូនឲ្យដឹងនោះទេសំខាន់ដឹងត្រឹមបងប្អូននិងគ្រូសានិងកូនកូនរបស់ខ្ញុំទៅបានហើយព្រោះខ្ញុំជាមនុស្សសាមញ្ញធម្មតាទេអរគុណសម្រាប់ក្តីស្រឡាញ់របស់បងប្អូនមកកាន់គ្រូសា EEW ណាញ់មិនខុសអ្វីដែលម៉ាក់ EE និយាយនោះឡើយដោយអ្នកស្រីក៏ដូចជាអុកញ៉ាយឹមតាស្រង់មិនប្រកាសបើកចំហឬបង្ហោះនៅលើគណនីផ្ទាល់ខ្លួនឡើយតែសកម្មភាពរបស់ពួកគេត្រូវបានអ្នកចិត្តដិតថតបង្ហោះធ្វើឲ្យមានការចាប់អារម្មណ៍ជាខ្លាំងជាស្ដែងវីដេអូអុកញ៉ាយឹមតាស្រង់យល់អន្រឹងបំពេម៉ាក់ EE និងវីដេអូបណ្ដាគ្នាត្រូវបានហុកហុកអ្នកផាត់មុខចែករំលែកពេញបណ្ដាញសង្គម TikTok មើលទៅពិតជាមានក្តីសុខខ្លាំងណាស់រយៈពេលនេះអ្នកគ្រប់គ្រងពួកគេលាន់មាត់ថាគូនឹងសំគ្នាខ្លាំងណាស់និយាយរួមគាត់ទាំងពីរថ្លៃថ្នូរដូចគ្នាសេចក្តីសុខបេះដូងសំខាន់មានក្តីសុខលើសជាតិស្គាល់ហើយបងទាំងពីរមើលហើយអៀនរំភើបណាស់លោកអុកញ៉ាលោកចំទាវមើលហើយមានក្តីសុខណាស់ជូនពរស្រឡាញ់គ្នាដល់ចាស់កោងខ្នង